កម្ពុជាស្លាកសញ្ញានៃទំនុកចិត្តកម្ពុជាផលិតនិងចែកចាយអាហារបំពន់ខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិថាមរិចផ្លើសជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ទ្វេដងមូគូណាជំនួយខួរក្បាលបំបាត់ស្ត្រេសគេងលក់ស្ងប់ស្រួលល្អស្ពេរម៉ូសម្រាប់ស្ត្រីរាងរដូវអ្នកមានដុំគីឬដងបាតនិងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរ